រួចហើយបងប្អូនរួចហើយឧបករណ៍នេះដូចនៅក្នុងវីដេអូអញ្ចឹងគីឡូវ៉ាត់ថ្ម2គ្រាប់ផ្សារដូចគ្នាអញ្ចឹងបងប្អូនណាហើយភ្លើងរត់ភ្លើងណាភ្លើងដាក់ដូចគ្នាអញ្ចឹងបងអត់មានខុសទេបងប្អូនណានេះអញ្ចឹងភ្លើងក្រហមងៀលអញ្ចឹងដល់ពីព្រីមកអញ្ចឹងនៅតែដាក់តេស្តបងប្អូនមើលទេតើវាភ្លឺដែរឬក៏អត់អញ្ចឹងទៅជាមួយខ្ញុំ1 2 3 អត់ទៀតហើយបងណាអត់ទៀតហើយអត់ទៀតហើយបងណាអត់ទៀតហើយជីវិតនេះមិនតាន់ជោគជ័យទេបងអញ្ចឹងអត់តាន់ភ្លឺទេបងណាអត់ភ្លឺទេហើយមួយទៀតបើខ្ញុំចង់ឲ្យវាភ្លឺក៏ភ្លឺបានដែរបងប៉ុន្តែខ្ញុំតេស្តជាក់ស្ដែងថាតើវាប្រើកើតឬអត់អ្វីដែលយើងធ្វើហ្នឹងធ្វើទៅប្រើកើតឬអត់ហើយភ្លើងយើងដាក់ពីព្រីឲ្យទៅថាយើងដាក់ព្រីចុះបងភ្លើង220ចុះអានេះភ្លើងខ្សែទៅភ្លឺអត់អត់ដូចគ្នាណាភ្លើងឆ្លងពី ពីភ្លើងរត់មកនេះអត់ទេអញ្ចឹងឧបករណ៍នេះប្រើមិនកើតទេបងប្អូនណាអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំនៅការតេស្តឧបករណ៍ស្វែងរកគំនិតនៅក្នុងវីដេអូដែលយើងមើលទៅថាតើគេកុហកយើងឬក៏អត់យើងធ្វើនេះដើម្បីឲ្យអស់ចិត្តដើម្បីឲ្យអស់ឆ្ងល់អរគុណច្រើនបងប្អូន។